ខ្ញុំបានជម្រាបថាតោះតាយើងបានចែកគ្នានឹងមានតោះពីគ្នាវាទីប្រពន្ធដល់វាទីដល់ពីរដូនតាយើងប្រាប់ប្រាប់ពុកតាមានមុខមានលុយជាកបាត់តាលោកពេទ្យគ្រូស្នាដែលចំពោះមុខកីឡាករយើងបានប្រាប់តាចាក់កាត់សម្លាប់ខ្មាំងមានសត្រូវតែមានបងប្អូនឃើញទេគ្រូស្នាដែលចំពោះមុខកីឡាករយើងបានប្រាប់តាចាក់កាត់សម្លាប់ខ្មាំងមានសត្រូវតែមានបងប្អូនឃើញទេគ្រូស្នាដែលចំពោះមុខកីឡាករយើងបានប្រាប់តាចាក់កាត់សម្លាប់ខ្មាំងមានសត្រូវតែ